គឺជាឈុតភ្លើង40វ៉ាត់ RGB សម្រាប់លេង background ពីក្រោយដែលនៅក្នុងឈុតហ្នឹងគឺមានមកជាមួយនឹងភ្លើង40វ៉ាត់ RGB នឹងមួយជើង tripod MT79 មួយជាមួយនឹងខ្សែសាកមកភ្លើងហ្នឹងប្រភេទភ្លើងនេះគឺបងបងអាចលេងពណ៌ background បានរហូតដល់360ដឺក្រេពណ៌ដែលពណ៌ក្នុងហ្នឹងមានទាំងស្វាយមានទាំងពណ៌បៃតងពណ៌ផ្កាឈូកពណ៌លឿងពណ៌ខៀវពណ៌ក្នុងហ្នឹងគឺមានទាំងអស់អញ្ចឹងបងបងអាចលេងទៅតាមតម្រូវការបងបងបានម្យ៉ាងវិញទៀតចំពោះភ្លើងហ្នឹងបងបងអាចធ្វើការសេរីកម្រិតខ្លាំងខ្សោយវាបានចឹងបើសិនជាបងបងចង់បានពន្លឺរៀងល្មមបងអាចសេរីទៅតាមហ្នឹងទៅយើងក៏អាចសេរីភាពដិតភាពស្រាលរបស់ពណ៌នឹងបានដូចគ្នាហើយនេះវិញគឺជាជើងរបស់ភ្លើង40វ៉ាត់ដែលមានឈ្មោះថា MT79 អាចលូតកម្ពស់បានរហូតដល់2ម៉ែត្រឯណោះចូលទម្ងន់បានរហូតដល់1គីឡូហើយបើចំពោះខ្សែសាករបស់ភ្លើងនឹងវិញគឺមានរហូតដល់2រន្ធគឺរន្ធ Type C ផងនិងរន្ធ DC ផងចឹងអស់បារម្ភទៀតហើយបើសិនជាបងបងណាកំពុងតែស្វែងរកភ្លើងសម្រាប់ដាក់ background ឲ្យមើលទៅបែបរសជាតិថ្មីប្លែកអាចធ្វើការទំនាក់ទំនងមកកាន់ page យើងបានណាជម្រាបលា។